សួស្តីបាទថ្ងៃហ្នឹងដែរខ្ញុំចង់សូមណែនាំពី scanner មួយដែល scanner នេះគឺយើងមានមុខងារដល់ទៅ2ទី1គឺយើងអាច scan ជាមួយនឹង barcode បានហើយនឹងមួយទៀតគឺយើងអាច scan ជាមួយនឹង QR អញ្ចឹងមានការងាយស្រួលមែនទែនបងប្អូនអាចមើលទៅកាមេរ៉ាកន្លែងក្បាលវានេះគឺវាមាន scanner 2បាទអញ្ចឹងយើងអាច scan QR ក៏បាន scan barcode ក៏បានបាទហើយឈុតវាមកជាមួយនឹង scanner នេះដែរគឺ scanner នេះគឺយើងប្រើ wireless បាទអញ្ចឹងយើងគ្រាន់តែដោតជាមួយនឹងកន្ទុយ USB មកគឺវា auto ស្គាល់ម្ដងយើងអត់ចាំបាច់ប្រើ driver ទេបាទអញ្ចឹងវា auto ស្គាល់ម្ដងយើងគ្រាន់តែដោតវាចូលអញ្ចឹងមកយើងអត់មាន install software អីទេហើយឈុតរបស់វានេះគឺយើង free ជូននៅជើងរបស់វាដាក់អញ្ចេះបាទយើងដាក់នៅលើតុស្រស់ស្អាតមែនតើហើយមួយទៀតគឺវាមានខ្សែបាទអញ្ចឹងយើងអាចដោតសាកថ្មខ្សែនេះជារន្ធប្រភេទ Type C បាទអញ្ចឹងយើងអាចដោតចឹងមកហើយនេះយើងដោតទៅ USB desktop ឬក៏ laptop របស់យើងផ្ទាល់តែម្ដងអញ្ចឹងឥឡូវខ្ញុំសូមបង្ហាញពីមុខងារយើង scan យើងគ្រាន់តែដោតនេះចូលក្នុង computer មកនេះខ្ញុំបើកនៅក្នុងផ្ទាំង Excel ជូនពួកគាត់ជូនបងប្អូនមើលមួយអញ្ចឹងនៅក្នុងនេះខ្ញុំសូមអវ៉ាន់តេស្តបាទអញ្ចឹងនៅកន្លែងនេះយើងឥឡូវខ្ញុំតេស្តពី barcode សិនបាទអញ្ចឹង barcode អានេះបាទអញ្ចឹង barcode យើងយកមកដល់យើងបាញ់ scan មកបាទអញ្ចឹងវាលោតនៅកន្លែងនេះហើយហើយនេះដោយសារតែខ្ញុំដាក់ font ខ្មែរអញ្ចឹងវាចេញមកភាសាខ្មែរបើសិនជាយើងដាក់ font អង់គ្លេសវាចេញភាសាអង់គ្លេសមកនៅកន្លែងនេះបាទ OK បាទអញ្ចឹងចេញភាសាអង់គ្លេសមកសុំតេស្តមួយទៀតតកតងនឹងនេះ barcode ប្រភេទនេះដែរបាទអញ្ចឹងគឺយើងដាក់ស្គាល់តែម្ដងបាទអញ្ចឹងអានេះវាចេញជាលេខមកបាទហើយបើសិនជាគាត់មានជា QR អញ្ចឹងបើសិនជាគាត់មាន QR គាត់ scan QR មកអញ្ចឹងវានឹងចេញព័ត៌មានរបស់ QR នឹងចេញមកតែម្ដងបាទអញ្ចឹងក្នុង QR នេះគឺគេដាក់ website បាទអញ្ចឹងយើង scan មកវាចេញ website បាទហើយងាយស្រួលមែនតើយើងអាចកាន់ដើរឆ្ងាយយកទៅបាញ់រាប់ stock ឬក៏យើងយកទៅគិតលុយចេញពី counter យើងក៏បានដែរតែទូទៅយើងដាក់នៅ counter យើងមានជើងចេះដាក់ឲ្យបាទអញ្ចឹងបើសិនជាទិញគឺយើង free ជូនជើងនឹងជូនបងប្អូនទាំងអស់គ្នាបាទបើសិនជាមានចំណាប់អារម្មណ៍អាចតាក់ទងមកpage Skyboard របស់យើងបានអរគុណច្រើន។